អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរ៉ូលីនពាក់នាឡិកាដៃមានតម្លៃ12ម៉ឺនដុល្លារមានអ្នករិះគន់ថាប្រយ័ត្នធ្លាក់ខ្លួនសុំជំនួយស្រាប់តែរ៉ូលីនវាយបក់ទៅវិញថាចាចង់ដឹងថាតើរ៉ូលីនបាននិយាយអ្វីខ្លះពាក់ព័ន្ធជាមួយនឹងការរិះគន់នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា តារាសម្ដែងនឹងច្រៀងពហុជំនាញរ៉ូលីននៅតែរក្សាប្រជាប្រិយភាពរបស់ខ្លួនបានខ្លាំងមិនធម្មតាហើយនៅតែបន្តធ្វើឲ្យទស្សនិកជនបានសើចសប្បាយគ្រប់កម្មវិធីដែលមានវត្តមានរបស់ខ្លួនជាពិសេសនោះសប្ដាហ៍ថ្ងៃនេះគឺរ៉ូលីនបានផ្លាស់ប្ដូរជីវភាពរបស់ខ្លួនបានច្រើនហួសពីការស្មានគឺមានទ្រព្យសម្បត្តិច្រើនឡើងច្រើនឡើងគួរឲ្យកត់សម្គាល់ ហើយជីវិតរស់នៅកាន់តែមានភាពហៃសូផងដែរដោយឡែកកាលពីពេលថ្មីថ្មីនេះពិតជាមានការភ្ញាក់ផ្អើលខ្លាំងក្រោយបានដឹងថារ៉ូលីនពាក់នាឡិកាដៃជាង12ម៉ឺនដុល្លារក្នុងនោះមហាជនខ្លះក៏សាទរនិងស្ងើចសរសើរថាគាត់ពូកែរកលុយនិងឧស្សាហ៍ព្យាយាមណាស់ចំណែកមហាជនខ្លះក៏រិះគន់ថាប្រយ័ត្នធ្លាក់ខ្លួនដើរសុំជំនួយ ឃើញអួតអួតអញ្ចឹងស្រាប់តែថ្ងៃទី15ខែកញ្ញាម្សិលមិញនេះរ៉ូលីនទុកចិត្តមិនបានក៏បានបង្ហោះសារឆ្លើយតបទៅកាន់អ្នកខមមិននោះថាអានខមមិនមួយចំនួនហើយឈឺចិត្តណាស់ហេតុអ្វីមនុស្សមួយចំនួនមានគំនិតអកតៈចម្ពោះអ្នកសិល្បៈយ៉ាងនេះបើគ្នាមានបានហើយមិនដាច់ក៏មិនជន់ពោអោយគ្នាមានបានរហូតទៅចាំបាច់មុសានឹងពាក ប្រយ័ត្នធ្លាក់ខ្លួនដើរសុំជំនួយហើយអ្នកឯងមួយចំនួនដែលថាឲ្យខ្ញុំនឹងធ្លាប់បានជួយអ្នកសិល្បៈណាហើយអត់ទោសបើសិនជាឃើញបងប្អូនកូនក្មួយរបស់អ្នករកស៊ីមានបានអ្នកជន់ពោគេដោយពាក្យអញ្ចឹងដែរមែនផ្ទះឡានអ្នកលិកាសុទ្ធសឹងតែជាកម្លាំងញើសឈាមរបស់ខ្ញុំដែលខ្ញុំខំរកលុយខ្ញុំខ្ញុំគ្មានសិទ្ធិតែមែន ហើយ Facebook និង Instagram គេបង្កើតមកសម្រាប់ឲ្យសៀឲ្យផុសមិនចង្អហេតុអីមកថាខ្ញុំអួនសូមអ្នករៀនបើកចិត្តឲ្យទូលាយរៀនមើលគេក្នុងផ្លូវល្អមនុស្សម្នាក់មានឧត្តមគតិរៀងៗខ្លួនកុំយកអ្នកនេះប្រដូចទៅអ្នកនោះជួនកាលខ្ញុំអាចសល់លើសអ្វីដែលអ្នកបានឃើញនេះផងជាចុងក្រោយខ្ញុំសូមផ្ដាំទៅអ្នកខមមិន អកតេមួយចំនួនចំពោះខ្ញុំថាសូមកំសាច់នឹងបងប្រយ័ត្នពេលឆ្លងម្ដងម្នាក់ហើយក៏សូមអរគុណអ្នកដែលស្រឡាញ់គាំទ្រខ្ញុំរហូតមកបើគ្មានអ្នកទាំងអស់គ្នាក៏គ្មានរ៉ូលីនថ្ងៃនេះដែរចានេះគឺជាពាក្យពេចន៍មួយចំនួនរបស់រ៉ូលីនឆ្លើយតបទៅអ្នករិះគន់ដែលថាប្រយ័ត្នធ្លាក់ខ្លួនដើរសុំជំនួយ ការរីកលូតលាស់បែបនេះបន្តពីរ៉ូលីនបានបង្ហោះរូបភាពជាច្រើនបង្ហាញអំពីទ្រព្យសម្បត្តិរបស់ខ្លួនជាពិសេសនោះគឺនាឡិកាដៃតម្លៃ12ម៉ឺនដុល្លារដែលនេះគឺជាកម្លាំងញើសឈាមសុទ្ធសាធរបស់រ៉ូលីនចាប់តាំងពីបាតដៃទៅទេមកដល់ពេលនេះយើងគួរតែសរសើរគាត់ដែលគាត់តស៊ូបែបនេះគួរណាថាឲ្យគាត់បែបនេះនោះទេចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា